អ្នកដឹងទេថាមានសត្វមួយដែលយើងញ៉ាំជាញឹកញាប់មានបេះដូង3ឈាមពណ៌ខៀវវាមិនមែនជាសត្វពិភពផ្សេងទេជាសត្វក្នុងសមុទ្រដែលមានខួរក្បាលឆ្លាតវៃដឹងនឹងស្គាល់អាចបំបាំងរបស់មឹកហេតុអីបានជាមឹកមានបេះដូង3មឹកសត្វក្នុងក្រុម Cephalopod ដូចជាមឹកបំពង់រចនាសម្ព័ន្ធឈាមរបស់វាខុសពីសត្វដទៃ2មានមុខងារបូមឈាមទៅកាន់ស្រទាប់សរសៃដង្ហើម gears បេះដូងទី3បូមឈាមពី gears ទៅទូទាំងរាងកាយមូលហេតុដែលវាត្រូវការបេះដូង3របស់មឹកប្រើសារធាតុ hemocyanin ដែលមានទង់ដែង copper ជំនួស iron hemocyanin ផ្ទុកអុកស៊ីសែនបានតិចជាង hemoglobin ដូច្នេះវាត្រូវការបេះដូងរបែបជួយបូមឈាមឲ្យមានប្រសិទ្ធភាពហេតុនេះហើយជាមឹកមានពណ៌ខៀវពីពណ៌បានមឹកអាចផ្លាស់ប្ដូរពណ៌ស្បែកក្នុងរយៈពេលប្រមាណវិនាទីដោយទឹកខ្មៅពេលមានគ្រោះថ្នាក់វាបាញ់ទឹកខ្មៅចេញដើម្បីបំភាន់សត្រូវនិងទេខ្លួន4រចនាសម្ព័ន្ធរាងកាយមានដៃ8និងដៃវែង2នៃធំមើលឃើញល្អក្រោមទឹករាងកាយទន់អាចចូលរួមតូចបានគុណសម្បត្តិរបស់មឹកមានប្រព័ន្ធការពារខ្លាំងប្រែពណ៌ទឹកខ្មៅឆ្លាតនិងរៀនបានលឿនរស់នៅបរិយាកាសសមុទ្រជ្រៅគុណវិបត្តិជីវិតខ្លីភាគច្រើនរស់បានតែ1-2ឆ្នាំបេះដូងមួយឈប់ធ្វើការពេលវាអណ្តែតយឺតខ្លាំងងាយคล้ายជាអាហារសត្វធំសេចក្តីសន្និដ្ឋានមឹកគឺជាសត្វអស្ចារ្យមួយមានបេះដូង3ឈាមពណ៌ខៀវខួរក្បាលឆ្លាតនិងសមត្ថភាពពិសេសច្រើនវាបង្ហាញថាធម្មជាតិមានការរចនាដ៏អស្ចារ្យនិងការស្រមៃរបស់មនុស្ស